ាតឆ្ងាយទុនសាយចូលដល់កន្ត្រាមង្គលសេរីសួស្តីចាស់ក្លៀតឆ្ងាយទុនសាយចូលដល់កន្ត្រាមង្គលសេរីសួស្តីសូមមានប្រាជ្ញាថ្លាវៀងវៃជនញាតប្រុសស្រីឡើងបនស័កសូមសម្បូរឲ្យទាំងសម្បត្តិជាផ្សេងសម្បូរទាំងចលុយកាក់សម្បូរមាសពេជ្រហើយនឹងប្រាក់ឡើងបនឡើងស័កគ្រប់គ្រប់គ្នាឥឡូវខ្ញុំបាទសូមគោរពជំរាមដៃ10ជូនដមីងមីអញ្ជើញញ៉ៃនាងគូសន្តនីពងងីអញ្ជើញមកឆ្លងឆ្លើយព្រោះអ្នកអាយ៉ៃឆ្នៃសំដីត្រូវជមានប្រុសនិងជមានស្រីពេលចូលឆ្នាំថ្មីស្រីអូនណៃពេលនេះអញ្ជើញស្រស់ត្រានត្រើយអូនណៃជាបងអង្គនៅធ្វើអីជារូបបៃរៀងនាងល្អណាស់ខ្ពស់ស្លាស់ជាផ្អែមសំដីឥឡូវបងសូមអញ្ជើញរូបស្រីខ្លៃនាងឲ្យឈ្មោះពេជ្រចន្ទាបាទស្រស់ណាស់សូមជម្រាបសួរអ្នកប្រុសស្អាតឈ្មោះល្បីវៃឆ្លាតខាងវោហាក្អួនហ្មងសូមជម្រាបសួរអ្នកប្រុសឲ្យស្អាតឈ្មោះល្បីវៃឆ្លាតខាងប្រាជ្ញាថ្ងៃនាងសួររកអូនពេជ្រចន្ទាតាបងមានការយ៉ាងណាដែរអូនមកដល់ហើយឯនឹងកំឡោះអើអើយតែងខ្លួនបែបនាងអូនស្អាតទេអើយបានណាស់ស្រស់ណាស់វាចាំពេលចូលឆ្នាំថ្មីអូនមកដល់ហើយបងកំឡោះតែងខ្លួនបែបនេះអូនស្អាតទេសំពត់អាវនេះគេពីនាងម៉ែអូនខំធ្នមថែដល់សពថ្ងៃអោល្អណាស់ល្អយីណាស់ជារូបបីរៀងនាងសាឡាស់នេះចំជាអ្នកអ្នកប្របីរសាយបានពីគេអីម៉ែជាតិតៃខ្មែរជាតិជាស្រីល្អយណាស់ល្អប្របីជាស្រីចង់មានមាយាទល្អយចាបងម៉ែអូនឈ្មោះអែវសង្វាពេជ្រចាបាទខ្ញុំស្គាល់ហើយណាហើយខ្ញុំនឹកឃើញកាលពីក្មេងៗខ្ញុំអាសារត់ទៅមើលគាត់អញ្ចឹងឯងបងហើយគាត់ប្រឡងជាប់លេខ1ទូទាំងប្រទេសចាបាទឥឡូវហ្នឹងមកកូនមកជួបខ្ញុំទៀតចាដូចមានសំណាងហ្នឹងថ្ងៃនេះខ្ញុំសុំហៅបងឯណាកំខឹងណាអូបើគេហៅបងឲ្យខឹងមានតែលៀបឆ្នាំខុសខ្ញុំស្មានតែខឹងចាអត់ទេបងឯហ្នឹងក៏ស្អាតដែរនេះបាទប្រមួងបៃតងហើយអាវហូលសំគ្នាតែម្ដងជាមួយនឹងអូននេះសពុតហូលហើយអាវប៉ាយើងលើកតម្លៃសិប្បកម្មខ្មែរចាបងបាទលើកតម្លៃដោយថាសម្បត្តិនេះវប្បធម៌ហ្នឹងហើយសម្លៀកបំពាក់ខ្មែរយើងចាបាទឲ្យវាច្បាស់ណាស់ហើយជាពិសេសចូលឆ្នាំថ្មីបាទមើលទៅណែស្អាតខ្លាំងណាស់ចាបងវាចង់ថ្ងៃចូលឆ្នាំថ្មីសម្លៀកបំពាក់ថ្មីប៉ុន្តែបែបបត់បុរាណចាបងបាទអាហ្នឹងយើងលើកស្ទួយពីបុរាណរហូតដល់សម័យហ្នឹងវាត្រូវជាប់គ្នាជាប់ចនិចចាបងបាទព្រោះបើសម័យពេកអត់ទេខ្ញុំឃើញទៅវាខើចមុខខើចក្រោយនេះពេលជិះម៉ូតូទៅពិបាកមើលណាស់ចាពិបាកភ្នែកបាទចាំមើលរូបរាងល្អចំណាប់រាងតូចតំណប់ដូចទេវតាក្លិនវិស័យស្មើនឹងផ្កាម្លឹងម្លឹងនរណាមិនស្រឡាញ់ពណ៌រលោងដូចចេកទុំផុសពេញក្រពុំស្ពើតែហៀខ្លាញ់ចាំមើលសក់រួញដូចបងវិញជើងថ្មិញល្អិតដូចគេតម្រឹមអញភក្ត្រាមូលកលាំងនេត្រាខ្មៅយងស្រស់ប្រព្រឹមមាត់នាងប្រប្រៃស្រីញញឹមប្រៀបតឹមបាននឹងញឹកដឹមគួរអើយព្រោះតាមអងអោចុគុនមើយូ
សាច់ទៅលុកជើលសាច់មុខដូចកំនូឯងអើយបងទៅសើយ៉ាងហ្នឹងដើរលេងជាមួយលើរូបរាងសាច់ទៅលុកមើលទៅសាច់មុខដូចកំនូអញចិញ្ចិញចាំដូចគេគូបបោយមាត់មហាសំរាមីដៃអញញ៉ៃស្រួចដូចបន្លាក្រូចរៀងស្ដើងយ៉ាងតូចចង្កេះខ្លាំស្ដាច់នាងសែនក្តន់ដូចម៉ែកន្តំសំដីមហាសំគ្មានទាស់ឡើយបើសិនជាតិនេះពុំស្រេចការបងប៉ងប្រាថ្នាទៅជាតិក្រោយសូមបានរួមរៈកុំខានឡើយទេវតាលោកកាយកត់ត្រាទៅប៉ុន្តែណាឯងល្អណាស់ឈ្មោះចិនដាហើយស្រីពៅចាំពេលនេះឈ្មោះមែនតែនពិតជាត្រូវតម្រូវអ្វីបងជាគូចម្រៀងថាបងអោលេងសើចចាយលេងសើចបញ្ចើចមិនចើដល់អ្នកនាងអេមិនឯងទេបងកុំទៅបង្អាប់បានទេសើចបញ្ចើចបញ្ចើដល់អ្នកនាងសំណាងអីណាស់ឡើងមកច្រៀងបែបបៃបត់របៀបអាយ៉ៃធ្លាប់តែលឺឃើញតាម CD នារីល្អពាកសំដីឥឡូវវៃបានបែបបត់អាយ៉ៃជាស្រីគោរពសិល្បៈបុរាណតែនឹងល្អណាស់ចូលឆ្នាំថ្មីមានប្រុសមានប្រីគ្រប់គ្រប់ប្រានលេងបោះឈូងលេងកំសាន្តកល្យាណតើយើងទៅណាទៀតចាបងបងមិញសួរអូនថាថ្ងៃនេះគឺថ្ងៃចូលឆ្នាំយើងគិតនាំគ្នាដើរទៅលេងឯណាខ្ញុំចង់សួរបងតើស្លៀកពាក់ប៉ុណ្ណឹងហើយយើងដូចជាទៅឯគៀនស្វាយឯងក៏មិនកើតដែរទៅណាបងទៅវត្តទៅវត្តចា៎បាទទៅវត្តខ្ញុំត្រៀមស្រាក់អីហើយអស់ហើយចាខ្ញុំត្រៀមហើយមានផ្កាឈូកបាទចាមាននំចំណីមានម្ហូបមានបង្អែមទាំងអាផ្លែឈើមានទាំងអស់ហើយអញ្ចឹងបងឥឡូវហ្នឹងបងមានម្ហូបមហាអស់ហើយចឹងមានម្ហូបអូមកស្រាក់ហ្នឹងវាច្រើនមុខដែរបងមានមកស្រាក់ទៀតឥឡូវចេះខ្ញុំចង់សួរចាបងចាអុយស្គាល់កខច្បាស់ហើយហ៎ជញ្ជអ្នកអសរខ្មែរហ្នឹងឯងអបងបងអសរកជើងអីកជើងកចឹងងងជើងងអើកកជើងកចខខជើងខមែនទេខជើងជ្រូកអូចិត្តតែនឹកឃើញចុះយើងរៀបចំអាស្រៈឲ្យវាមានខជើងជ្រូកទៅទាំងឆ្លាតទាំងបញ្ញាទាំងមានវោហារអញ្ចឹងអូនជ្រើសរើសបងមិនខុសទេចេះរៀបចំតាំងពីបាយទឹកតាំងពីម្ហូបចំណីទៅវត្តចាតែកុំទុកចិត្តពេកណាបើទុកចិត្តបងក៏ខ្លាចលោមានទុកចិត្តអ្នកដតីទៀតបើនិយាយអញ្ចឹងណាបងបងចង់បបួលខ្ញុំទៅដើរលេងបន្ទាប់ពីចេញពីវត្តមែនទេអីវាអាចមានពេលយើងថ្វាយអង្គមលោកហើយយើងរៀបស្រាក់ទៅយើងចង់យកបាយឲ្យទៅញ៉ាំនៅទីណាទៅណាឥឡូវអូនមិនមែនថាមិនទុកចិត្តបងទេប៉ុន្តែគ្រាន់ថាបើប្រកាសថាទៅវត្តទៅដើរលេងទៅដើរលេងអត់មានទៅឯណាផ្ដេសផ្ដាស់ទេពីព្រោះអូនជាស្ត្រីខ្មែរអូចុះហេតុអីបានមិនទុកចិត្តមែនមិនទុកចិត្តទេបងប៉ុន្តែខ្ញុំមានរឿងខ្លះណាដែលខ្ញុំឃើញតាមណែកសែតទូរទស្សន៍និងវិទ្យុផ្សាយចិត្តតែមានការសង្ស័យហើយនឹងមានបារម្ភចា អូនអរគុណហើយណែបងស្មៀនតែអូនមិនហ៊ានទៅទេណាតែអូនមិនហ៊ានទៅអទេណាវិញជុំកសែតគេផ្សាយថារំលោភហិង្សាស្ទើររាល់ថ្ងៃបងក៏ធ្លាប់ដឹងដែរតាមយកលេងបបួលទៅដើរលេងអើអើយស្រីក្មេងបងអាយនឹងមិនដឹងអីអីអើយយកលេងបបួលទៅស្រីក្មេងគ្នាល្ងងមិនដឹងអីខូចខ្លួនស្ដាប់ទាំងនៅក្មេងខ្ចីបងឲ្យកើតស្ទើររាល់ថ្ងៃអានិញមិនថាអូនមិនទុកអីចិត្តប
บองปนตายจ้องในยีปีนังไงคลังเอ้ยกมันจัดนะบองนะมันแมนโอมันตกบองปนตายนิ่งยีปีนังคลังให้ตะไว้มนุษย์เลยเถอะปะเด้ปะดังกัดตาไว้คลังดาจุ่มอร่อยบองบอกสนายให้ตะบองนะทำไมยังเนี่ยหมอกับบองละอ้อยนะภาษาไก่สู้จะบองมันทนตากัดตาไว้ได้จุมรุ่นบองปราบไปตรูตรูใครใครเมียนกัดตาจราอ้นกัดตาจะมนุพอมาดาขมิ้นสมาระได้มันในโดโจรูปใส่ยังบองไงไทรใส่สังหาจึงไงดังจ้าหรือขมิ้นพอจะลูกยีอันลูกตาคลักจะมันดังไอไอนาเปวไวเบียอันเชียงเดรชานเมียนบองปะมาเมียนบองปอนบังเกิดก็เมียนในได้เมียนปุกรวมโลไปก้นอดอัดเมียนโจลขนงเงียดสันดานอันนังไอหายบองไอสมานจังมันรำคาญเตนาใส่บะสันจะนิ่งมันตกจัดบองนุ่นละอองก็บองท่าประไปธรรมดาจิตจะใส่ระซาประไปนี่จิตขมายจ้าบองเป็นช่างนักจ้าบองน่ะกระตามวยนั้นคือเมียนมวยยังไม่บองอ๋อตีฮอท่ายืนสับไงนี่จ้าโดยเฉพาะมันตั้งชื่อประตูเนี่ยน่ะปันแต่เรื่องไอ้นั้นกูเบียกูแต่โฮโจลมาสลบขมายนั้นไงจ้าถนำเยียนโอ้นังไงถนำเยียนบาดให้นังแหนวิดโออาพีจ้าเธอไอ้บอมบาดโจลเมาให้คลานังดาลปรัดถนำเยียนนังตื้อเบียตื้อเชียเมียนกาเพลิดเพลินให้เมียนถนำสำราบอารมโอ้จังเตี๋ยบเบียนนังขนมถนำเยียนนังได้จังบันจะเถื่อไอ้มนุษย์โขยคลุนจ้าเนี่ยคลานังเบียแก้วท่าคิดได้โจลนังขนมตะโกรยไอ้ตื้อเลียงนังเบียโดยท้าวยมันพร้อมเปลี่ยนได้ปันใต้วิอาจโอเตียงบ้านตามถนำสำราบอารมณ์นั่งไงจังไงบองจังบันคลาดนั่งไงบองโคตรดอลสำราบคลุนบางขยมจังเชียงมาบัดได้จ้าบัดได้บ้างบัดเข้าปรุมันสตับโอ้บัดนั่งปัจจุบันการอบรมบองเชิญจ้าจังจังมาบัดจ้าเชิญบองเพลงกิจเจนนะจังสตับนะจ้าจังเพลงเจนติงมามันสดับสมใดแม่เจสดายก็มันใจสดับมีเนี่ยจัดไอ้มันคลาดไกรจะบับเห็นมันสดับแสบสังเครื่องเงียนปัจจุบันแม่นะคือหาสิใจสบายคลั่งนักกิ่งมันโจลเตียงปรามันโจลเรียนรุมลบขมิ้นใส่บัดกระไดมักเอียนมันคลาดเบียดเบียนบอมเปลี่ยนฉบับรอดภัยอาสันวันก่อโจลกุกสบายคลายตกชีวิตจูจอดเคลียดชงายแม่เอารวงนึกกำสัดเรียงหายสมสบัดจบรอบรันเตียดคลวนดาคองหัวเปลนั่งกันโรคเงียนรวมรัดมาออกมัดเงียดคบปลวงมันสดับละ
្មើសនឹងច្បាប់ជាតិជីវិតក្រោតក្រៀតរស់ឃ្លាតសង្គមអូយបរុណដល់ហើយបងខ្លឹមសារអប់រំពេលដែលបងបងយុវវ័យឮគួរតែភ្ញាក់ខ្លួនកុំធ្វើបាបប្រពន្ធម្ដាយជាពិសេសក្មេងៗណាដូចចាស់បុរាណថាពូជខ្លៅមិនសូវប្រាជ្ញពូជកောင်းកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផោភូតមិនផត់ផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីប្រដៅឲ្យកូនចៅបានចេះដឹងឪពុកគ្មានតម្រេះឃើញកូនចេះមិនដែលខឹងឃើញកូនខំប្រិតប្រឹងឪពុកដឹងតែងត្រេកអរដាស់ខ្លួនប្រើរំលឹកយប់ល្ងាចព្រឹកខ្លាចកូនក្រចង់តែឲ្យកូនល្អលោមអង្វរឲ្យកូនខំកូនខូចបំពេញទុកម្ដាយឪពុកព្រួយបារម្ភកូនស្លូតដឹងគួសមឪពុកកុំកើងគេឈ្មោះអពុកម្ដាយខ្សត់ខ្សោយកុំបណ្ដោយឲ្យអាប់យុះខំរៀននៅបានខ្ពស់រក្សាឈ្មោះយុះមេបាចាបងអូយបတ်ចម្រៀងបងមិនធំតែពិរោះសំឡេងអត្តន័យក៏ជ្រាលជ្រៅអប់រំល្អទៅដល់សង្គមប៉ុន្តែឥឡូវខ្ញុំមិញហ្នឹងបងច្រៀងត្រង់ឃ្លាមួយដែលមានថាបងរំលោភប្អូនឪពុករំលោភកូនពូរំលោភក្មួយនិងមិត្តភ័ក្តិអីនាំទៅរំលោភអីហ្នឹងបាទតើធ្វើម៉េចអាចបញ្ជាអំពើរំលោភនឹងបានបាទគឺថាត្រូវមេត្តាបិតាហ្នឹងណាត្រូវថែរក្សាកូនមិនដោយកូនឲ្យដើរផ្ដេសផ្ដាសទៅណាមកណាកុំទុកកូននៅផ្ទះម្នាក់ឯងកុំឲ្យកូនដើរដាច់សង្វែងកុំទុកចិត្តឲ្យប្រុសនិងស្រីនៅស្ងាត់ស្ងាត់ពីអ្នកតែពីអ្នកចាកុំជឿអ្នកដែលឲ្យលុយទិញចំណីនាំទៅរំលោភចាចាបាទជាឪពុកម្ដាយយើងកុំទុកចិត្តណាកុំទុកចិត្តក្មេងជាមិត្តភ័ក្ដិប្រុសនិងស្រីមិត្តប្រុសកាលដោយសារជីវភាពខ្វះខាតនឹងឪពុកម្ដាយនឹងចាកចេញណែឆ្ងាយពីផ្ទះដើម្បីទៅរកទទួលទានឲ្យមានបាននឹងដើម្បីគួតគង់គ្រួសារនឹងវាទៅជាទុកកូនចោលហើយកុំទុកចិត្តឲ្យសោះបាទព្រោះឥឡូវនឹងវាមិនមែនថាទាល់តែពេញវ័យបានរំលោភឯណានឹងយើងនិយាយឲ្យចំចំហ្មងទៅចាជួនកាលកូនក្មេងនៅក្នុងកសែតខ្ញុំមើលអាយុ6ឆ្នាំអាយុ5ឆ្នាំតើគ្នាខ្លោចផ្សាប៉ុណ្ណាយើងគិតមើលចាបាទយើងគិតថានឹងវាអន់ជាងដេរឆានទៅទៀតចារដ្ឋាភិបាលមានកម្មវិធីឃុំមានសុវត្ថិភាពអូបងណាទី1ចាគ្មានអំពើឆក់ប្លន់ចាទី2បងទី2គ្មានការប្រើប្រាស់គ្រឿងញៀនចាបងទី3គ្មានការរំលោភជួញដូរនិងប្រើហិង្សាលើស្ត្រីនិងកុមារចាចុះទី4បងទី4គ្មានក្មេងទំនើងចាហើយទី5ទី5គ្មានលបែងស៊ីសងអូមែនបាទបើអត់ប្រហែលករណីហ្នឹងគឺថាគ្មានល្អទេគឺល្អតែចេះទោសកើតឡើងមានភូមិឃុំមួយដែលអាចយើងទុកជាគំរូអញ្ចឹងហ៎បងបាទចាមានគំរូភូមិគំរូមួយគឺនៅភូមិភ្នំប្រសិទ្ធអូទៅចិត្តយើងនឹងដែរបាទចាចាឃុំមកកខាងជើងរាជធានីហ្នឹងហើយខេត្តបណ្ដាលចាចាកំពុងតែអនុវត្តភូមិឃុំហើយមេឃុំស្ត្រីទៀតអូអញ្ចឹងបាទនោះវាចាំមេដែរបងចាចាចាឈាមមកគេយើងបើនិយាយពីមេហ្នឹងតាំងពីបានាងលីវយីនោះបាននាងសោមាហ្នឹងឃើញធ្វើមេគេណាហើយបានមកផ្សំគុំជាមួយនឹងប្របាទហ៊ុនទៀនមកពីឥណ្ឌានេះយើងកូនកាត់ឥណ្ឌាដែរក៏មិនដឹងណាដូច្នេះសូមបីតាអ្នកដែលចិញ្ចឹមយើងរាល់ថ្ងៃហ្នឹងក៏មេដែរទន្លេមេកងឃើញទេអូស្អីក៏មេបាទហើយណាមេស្រុកមេភូមិមេឃុំមេផ្ទះដូច្នេះយើងគួរតែគោរពមេបាទហ្នឹងហើយគឺថាណែឃុំហ្នឹងគឺមានផែនការប្រមាណខហ្នឹងគឺបំបត្តិបានចាបងបាទហើយគួរសរសើរដែរណាហើយគាត់ជាស្ត្រីហើយចេះដឹកនាំភូមិឃុំឲ្យបានល្អអញ្ចឹងណាចាបងបាទហើយគឺថាអ្នកភូមិហ្នឹងត្រូវចូលរួមផ្ដល់ព័ត៌មានដែលមានករណីរំលោភដើម្បីចាប់ជនប្រព្រឹត្តចាទោះអក្រက်នេះទៅតាមច្បាប់ឬរសារផ្ោះតាមផ្សេងផ្សេងចាចាបាទដើម្បីជួយជន់រងគ្រោះចាបងចាហើយនឹងមានជាតិស្វឹងទៀតណាបង
បាទពូជាតិសុវណ្ណគឺជាតិសុវណ្ណនេះគឺថាធ្វើឲ្យមនុស្សប្រដេផ្ដាហើយមិនស្គាល់បុណ្យស្គាល់បាបហើយមិនគិតថាខ្លួននឹងមានទោសថ្ងៃក្រោយចាបងបាទគ្រឿងសុវណ្ណហ្នឹងហើយយកវាអាចវាអញ្ចេះទៀតចាមិនកាលណាបើសុវណ្ណមានកម្មវិធីអីហ្នឹងវាផឹកច្រើនពេកអញ្ចឹងទៅស្អាប់បើចេញឡានទៅចេញម៉ូតូទៅហ្នឹងមានបលិសគេចាំហីវោះជាតិអកលជាតិសុវណ្ណហ្នឹងណាអាបលិសផាហ្នឹងយើងមានលុយឲ្យភ្លាមភ្លាមណាអាបលិសពមៀននេះយូរណាស់ជួនកាលអ្នករត់ព្រឹកព្រឹកស្លៀកខោខ្លីរត់ខំតែស្ដាប់បងឯងញើសមកបលិសពមៀនដែរវាអាចអញ្ចឹងសប្តាហ៍ថ្ងៃនេះគឺឪពុកម្ដាយនឹងព្រួយបារម្ភនឹងកូនណាស់ហើយទុកចិត្តកូនណាស់ថាតែទៅរៀនសាលាអីជួនកាលកូនក្មេងខ្លះវាទៅជាមេទំនើងនៅថ្ងៃបងតូចនៅតាមសាលាចាមានណែមានបងធំមួយនោះវាសំឡុតមិនទៅបងណាថ្ងៃកូនគ្នាដូចថាតូចជាងតែវារៀនប៉ាកែដល់នេះទៅក៏ប៉ាហ្នឹងគេទិញម៉ូតូហ្នឹងលើកទឹកចិត្តឲ្យកូនណាឲ្យកូនខំរៀនទៅបងធំហ្នឹងថាអីឯងក្មេងជាងឯងឯងមានម៉ូតូថ្មីជីឯងមិនក៏ខ្លាំងម៉ែដល់ហើយបានពីណាមកចាំគាត់ខ្ញុំខំរៀនណាខ្ញុំរៀនដល់នេះរៀនបានលេខ1រាល់ខែអញ្ចឹងប៉ាខ្ញុំទិញឲ្យឯងប្រាប់ប៉ាឲ្យទិញអញមួយផងអីបងឯងមានជាប់សាច់ញាតិអីខ្ញុំហើយអញ្ចឹងហ្នឹងហើយហើយកុំមកចង់មកត្រង់លើអញមកសាលានេះហើយកុំភ្លឺមួយអញហើយកុំភ្លឺអានោះគាត់ថាខ្ញុំហ៊ានភ្លឺមួយបងទេទុកឲ្យបងភ្លឺម្នាក់ឯងទៅហេថាអញ្ចឹងហ្នឹងហើយហេថាគេវាយហេខ្លាចអីវាអត់ខ្លាចទេព្រោះឥឡូវវាដឹងច្បាស់ដែរនោះអូចាស្រាប់ថាហើយដឹងអញកូនណាសំឡុតចាហើយហើយមិនទៀតបងដឹងខ្ញុំមិនដឹងថាបងឯងកូនណាបើបងឯងខ្លួនឯងអត់ដឹងឪណាហងចាំមួយទៀតណាបងបាទបើសិនជាមានករណីចាប់រំលោភអីអញ្ចឹងណាហើយអ្នកទទួលទោសរបៀបមិនដឹងអូទទួលទោសនឹងធ្ងន់ធ្ងរណាស់ពី10ឆ្នាំទៅ15ឆ្នាំអូយូរហ្នឹងអញ្ចឹងហ្នឹងហើយការចាប់រំលោភហ្នឹងគឺទោសព្រំបទានអក្រិតបាត់អក្រិតចាបាត់អក្រិតយើងគួរតែជៀសវាងបាទកុំឲ្យមានអញ្ចឹងព្រោះវាខូចសង្គមណាសង្គមខ្មែរយើងហ្នឹងកំពុងតែស្អាតស្អំហើយពេលចូលឆ្នាំថ្មីម្ដងម្ដងហ្នឹងគឺដូចថាវាគួរឲ្យមានទឹកចិត្តនឹងសប្បាយពិសេសណាបងដូនតាយើងមានប្រពៃណីវប្បធម៌ផោផង់ណាស់តាំងពីដើមមកបាទអរិយធម៌ក៏ខ្ពង់ខ្ពស់ដូច្នេះមិនចង់ឲ្យក្មេងចំនួនក្រោយហ្នឹងគាត់លងនឹងអរិយធម៌ខាងក្រៅពេកបាទធ្វើឲ្យខូចវប្បធម៌យើងបាទចាបងព្រោះបើយើងបើបំបត្តិហ្នឹងទៅគឺថាចូលឆ្នាំម្ដងគឺថាវាសប្បាយសប្បាយចាចាបងអោបោះអង្គញចោលឈូងទៀងព្រាត់លាក់កសែងលាក់កសែងលាក់កូនមាន់ចាដូចបងទៅអាសាទៅថតជួបគ្នាដែរតៃចាច្រៀងរហូតចាហ្នឹងគឺថាវាសប្បាយហើយនិយាយទៅក្មេងៗនៅតាមភូមិឃុំហ្នឹងជួនកាលហ្នឹងវាគាត់នៅគ្រឿងញៀនតែងទួចអាចមានបញ្ហាបើបង្កើតកម្មវិធីផឹកស៊ីវាយគ្នាទៅជាវិធីកម្មមែនហ្នឹងដល់វាប្រឆាំងមកវិញហ្នឹងហើយគាត់នៅរំប៉ះជើងគ្នាបន្តិចហ្នឹងក៏ទាស់គ្នាអញ្ចឹងគាត់ឥឡូវនេះធងប៉ះនឹងតម្លៃខុសគ្នាមិនដែរបងតម្លៃខុសមិនធងប៉ះស្រុកខ្ញុំណែបើគេជួលធម្មតា150,000ចាចាណាមកយប់ប៉ះមកយប់ហូចបើមានណា250,000អាហ្នឹងមិនវិញគិតទាំងពេតបាទពេតឃើញលោវាយគ្នាទៅណាវាយគ្នាទៅពេតគេប្រចាំនៅនឹងបាទឥឡូវមិនចាំបាច់មានអានឹងទេសូមឲ្យមេងតំណឹងកុំឲ្យមានតំណឹងហ្នឹងណែលោកអាចារ្យហើយនឹងណែប៉ែតគេពងហុចបរិយគ្នានៅតាមថ្នល់ហ្នឹងណានៅគៀនថ្នល់ហ្នឹងស្អាប់អាក្មេងតំណឹងមួយបង្ហោះម៉ូតូវ៉ាវលបូតបរិយប៉ែតបាត់អុយទៅសុំពីលោកអាចារ្យបានមកដើមស្អាប់ប៉ែតហ្នឹងខំមើលចុះលឿនពេកមកវ៉ាវបាត់ហ្មងចាអូកេះលោកអាចារ្យអាហ្នឹងម៉ួយខ្ញុំហើយម៉ួយអីមិនបងចាត់ដួលបែកក្បាលហ្នឹងមិនប៉ែតទេអូដល់អាចារ្យថាបើមានឡានធំមកពីមុខម៉ួយខ្ញុំវិញហើយលោកគ្រូប៉ែតអាហ្នឹងដល់ពេលស្លាប់ទៅអាចារ្យចាអូត្រូវមានអាចារ្យប៉ែតទៅដើមម៉ួយគ្នាតាំងហើយតែមានខ្លះអ្នកចាមានអ្នកដែរណែរៀនខុសក្បួនចារៀនទៅធ្វើការខុសមុខជំនាញអាមិនវិញទៅបងអាហ្នឹងណែរៀនខាងភ្លើងចាដល់ប្រឡងជាប់ប៉ែតចាដល់គេអត់ឲ្យចាក់ថ្នាំទៅជាប៉ែតធ្វើភ្លើងប៉ែតធ្វើភ្លើងហ្នឹងហើយពើងតអំពូលអូឆ្នាំអូចាដល់ម៉ោងចិត្តដល់ម៉ោងលោកឆានហើយហើយបងមើលឥឡូវតែជក់ស្ដាប់បងមានប្រសាសន៍ព្រោះពេក
ឥឡូវយើងអីទេវត្តនេះចិត្តដែរឥឡូវចិត្តទេបញ្ញាប់ទៅជូនពរបងប្អូនទស្សនិកជនបន្តិចទេណាបាទបាទបាទអញ្ចឹងខ្ញុំសម្បត្តិភុំភួង3ឃ្លាហើយចាំជូនបងអូអញ្ចឹងហ៎អញ្ចឹងចាំស្ដាប់តើព្រោះខ្លឹមសារនឹងប៉ុណ្ណាណាចាបងចាអញ្ចឹងណែខ្ញុំច្រៀងជូនពរភុំភួងជូនពរបងប្អូនប្រជាពលរដ្ឋមកផ្លែតសិនណាបងណាបាទហើយចាំយើងទៅវត្តណាបងណាបាទចាជួយថែរក្សាខេមរាប្រុងអើយស្រីអើយសូមអើយលោកអ្នកអើយបានសុខសួស្តីអើយទៅផ្ទះវិញស្មោះក្រុមក្រុមប្រុសស្រីគ្រប់គ្រប់មើអាត្មាសមរភូមិមុខណាដែលលោកឈរជើងអើយកាអើយពីអើយជូនពបងបងអើយសមរភូមិមុខដែលកំពុងឈរជើងកាពីអើយប្រាសាទព្រះវិហារសូមលោកសុកជាឆ្នាំមាសត្វណាអើយត្រូវអើយសូមអើយកម្ពុជាអើយពេញដោយសន្តិភាពមកជារៀងដរាប្រហូតតអើយទៅអើយប្រកបក្តីសុខអើយផុតទុកមងសាអំណែងតទៅយ៉ាងរុងរឿងអើយខ្ញុំសូមមកជូនពរដល់អ្នកនាងជាគូចម្រៀងដែលបានឆ្លងអើយឆ្លើយចាអរគុណបងខ្ញុំសូមមកជូនពរឲ្យដល់ហើយអ្នកនាងជាគូចម្រៀងដែលបានឆ្លកឆ្លើយពាក្យបច្ច័យខ្លឹមសារបង្ហើបបង្ហើយរួចហើយមិនគួរយើងបែកញ៉ើយគ្នាចាមិនទេបងលោកកូនជួបគ្នាទៀតចាតែអូនណាយឆ្នាំថ្មីសរៃអាយចេស្ដាបើវាយចិនដាយើងមានវាអើយលីចាបងអូនណាយឆ្នាំថ្មីសរៃចេស្ដាបងនឹងចិនដាយើងមានណែវេលាអញ្ជើញឲ្យទៅវត្តគ្រប់គ្រប់គ្នាយើងនឹងវន្ទាស្ដាប់លោកទេហើយជូនពរអាយស្ត្រីលើផ្ទៃរដ្ឋាសុំបានសុខាកុំឃ្លាតណើយឡើយជូនពរណែស្ត្រីល
ើផ្ទៃរដ្ឋាសូមបានសុខខាហើយកុំឃ្លាតឡើយយើងជាបរិសុទ្ធកុំណែកន្តើយសត្រីនេះហើយជារតនសម្មអើយបាត់ចាបងពីរស់ណាជុំក្រោយឆ្នាំថ្មីប្របីប្របីពិតហ្នឹងហើយហើយសំនាងបងណាបានមកជួបចំណែកអូនហ្នឹងក៏មានសំនាងហើយឥឡូវហ្នឹងអូនថាទៅបោះអង្គុញហើយព្រោះដល់ម៉ោងអូបងមើលម៉ោងមើលដូចដល់ម៉ោងទៅវត្តហើយអីចិត្តដល់ហើយអត់អីទេទៅតាន់បាទព្រោះវត្តចិត្តនឹងទេតែដល់ចាប់ពីទៅវត្តយើងទៅបោះអង្គុញចុះយើងកុំចោលគេហៅលបែងប្រជាប្រិយណាចាចាបាទលបែងប្រជាប្រិយរបស់ខ្មែរយើងចាបាទអាហ្នឹងគឺថាត្រូវថាតែលេងមួយឆ្នាំម្ដងបងណាចាមួយឆ្នាំម្ដងចាហើយដូចពីដើមអីឃើញគេរំវងកន្លះខែមួយខែមុនឯណោះចាព្រោះឥឡូវហ្នឹងដល់ឆ្នាំនេះដូចជាវាទៅជាខែប្រគុណដែលធ្លាប់ក្ដៅវាទៅជាលះហើយត្រជាក់ទៅវិញចាចាដូចជាណែគេហៅថាប្រក់ព្រំសេរីសួស្តីឆ្នាំថ្មីណាឆ្នាំដែលមានប្រាជ្ញាបាធិល្អចាបងក្នុង12ឆ្នាំបានជួបម្ដងឆ្នាំទុនសាយនោះចាបងបាទហ្នឹងហើយគេថាសុភាទុនសាយហ្នឹងគឺថាមានប្រាជ្ញាបាធិទាំងអស់គ្នាចាបងបាទអញ្ចឹងបាទអញ្ចឹងក៏សូមគោរពលាទស្សនិកជនទាំងអស់ណាដើម្បីអញ្ជើញទៅវត្តទាំងអស់គ្នាក្នុងពិធីចូលឆ្នាំថ្មីនេះ